គម្រោងអភិវឌ្ឍមូលនិធិឃុំទួលស្នួលនៃរដ្ឋបាលស្រុកកោះឆ្មាខេត្តត្បូងឃ្មុំលើការសាងសង់ផ្លូវបេតុងអាមេចំនួន1ខ្សែមានប្រវែង150ម៉ែត្រត្រូវបានដំណើរការដាក់បញ្ចាយជាសាធារណៈព្រឹកថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះនៅសាលាឃុំទួលស្នួលក្នុងស្រុកកោះឆ្មាបានដំណើរការដាក់បញ្ចាយជាសាធារណៈលើគម្រោងអភិវឌ្ឍមូលនិធិឃុំចំពោះការសាងសង់ផ្លូវបេតុងអាមេចំនួន1ខ្សែមានប្រវែង150ម៉ែត្រដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវបន្ថែមក្នុងមូលដ្ឋានឃុំក្រោមវត្តមានលោកសឹងករីវណ្ឌីនាយកទីចាត់ការផែនការនិងវិនិយោគខេត្តនិងលោកធីសម្បត្តិមេឃុំទួស្នួលព្រមទាំងមានការចូលរួមពីគណៈកម្មការឃុំមន្ត្រីបច្ចេកទេសតំណាងក្រុមហ៊ុនដេញថ្លៃនិងអ្នកពាក់ព័ន្ធផងដែរលោកធីសម្បត្តិមេឃុំទួស្នួលបានមានប្រសាសន៍សង្កត់ធ្ងន់ថានៅរាល់ដំណើរការនៃការដាក់ដេញថ្លៃជាសាធារណៈនេះចាំបាច់ត្រូវអនុវត្តគោរពតាមគោលការណ៍ឲ្យបានត្រឹមត្រូវទៅតាមនីតិវិធីលទ្ធកម្មដែលមានចែងក្នុងសៀវភៅណែនាំស្តីពីការអនុវត្តគម្រោងមូលនិធិឃុំជាធរមានធានាបានតម្លាភាពយុត្តិធម៌គុណភាពនិងលុបបំបាត់ឲ្យខណ្ឌតែបានជៀសវាងការខុបខិតគ្នាក្នុងរូបភាពណាមួយជាដាច់ខាតព្រោះនេះជាកញ្ចប់ថវិកាសម្រាប់ធ្វើការអភិវឌ្ឍក្នុងមូលដ្ឋានបន្ទាប់ពីការអាននីតិវិធីបົດបញ្ជាដំណើរការដាក់បើកឯកសារនៃការដេញថ្លៃគម្រោងរួចមកលោកសឹងគិរីវណ្ឌីនាយកទីចាត់ការផែនការនិងវិនិយោគខេត្តបានមានប្រសាសន៍ថាតាមទស្សនវិជ្ជាជាក់ស្ដែងដំណើរនៃការដេញថ្លៃគម្រោងមូលនិធិឃុំនេះគឺបានប្រព្រឹត្តទៅដោយរលូនប្រកបដោយតម្លាភាពត្រឹមត្រូវតាមច្បាប់និងលក្ខខណ្ឌនៃការដេញថ្លៃខណៈប្រធានគណៈកម្មការលទ្ធកម្មនិងអ្នកចូលរួមទាំងអស់យល់ព្រមទទួលយកគម្រោងហើយអ្នកទទួលការដែលឈ្នះក្នុងការដេញថ្លៃត្រូវគោរពឲ្យបានត្រឹមត្រូវទៅតាមលក្ខខណ្ឌបច្ចេកទេសនិងរយៈពេលកំណត់នៃកិច្ចសន្យាបម្រើប្រយោជន៍ជូនប្រជាពលរដ្ឋបានយូរអង្វែងគួរបញ្ជាក់ថាការដេញថ្លៃមូលនិធិឃុំឆ្នាំ2024គម្រោងសាងសង់ផ្លូវបេតុងអាមេប្រវែង150ម៉ែត្រទទឹង5ម៉ែត្រកម្រាស់ 0.15 ម៉ែត្រតម្លៃបានប្រមាណជាង99លានរៀលជាលទ្ធផលក្រុមហ៊ុនដែលទទួលបានគឺក្រុមហ៊ុនហងគួយហេងដេញបានក្នុងតម្លៃ96លានរៀលដោយបានបីតក្រុមហ៊ុនដាក់ចូលរួមដេញថ្លៃសរុបចំនួន6បីតផងដែរ Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ